នៅក្នុងពេលយប់នេះអាត្មាចង់លើករឿងតិចតួចដូចជាការនិយាយលេងចុះហើយនាំគតិជាធម៌ជាអាឲ្យញោមបានស្ដាប់ណាអាត្មានិយាយលើករឿងសម័យពុទ្ធកាលបន្តិចមានន័យថាហេតុការដែលវាកើតមាននៅសម័យព្រះកាលព្រះអង្គគង់នៅមិនទាន់បរិនិព្វានណាប្រមាណជា2500ឆ្នាំជាងហើយនៅក្នុងសម័យនោះអាត្មាលើកអំពីប្រភេទពួកអមនុស្សដែលយើងឲ្យឈ្មោះយ៉ាងរួមថាទេវតាទេវតាទេវតានេះអាត្មាចង់និយាយអំពីភូមិឋានរបស់ទេវតាហើយនិយាយអំពីការរស់នៅរបស់ទេវតានិយាយពីភូមិឋាននិយាយអំពីការរស់នៅរបស់ទេវតានិយាយអំពីអតចរិតចិត្តសន្តានរបស់ទេវតានិយាយអំពីទំនាក់ទំនងរបស់ទេវតាជាមួយមនុស្សហើយនឹងនិយាយអំពីការពឹងពាក់ទេវតានិយាយខ្លះខ្លះញោមបើទៅតាមព្រះសម្ពុទ្ធព្រះអង្គធ្លាប់បានពោលព្រះអង្គធ្លាប់បានសម្ដែងទេវតាទាំងឡាយហ្នឹងវាមានស្ថិតនៅក្នុងមនុស្សលោកហ្នឹងមកពួកកើថាអារាមទេវតារុក្ខទេវតាភូមិទេវតាបពតទេវតាអារាមទេវតាចង់និយាយថាប្រភេទអមនុស្សមកពួកដែលរស់នៅទៅតាមព្រៃភ្នំទៅតាមព្រៃអារាមក្នុងទីនេះគឺសំដៅពួកព្រៃព្រៃឈើមិនវត្តទេណាគេថារាមអមនុស្សមកពួកទេវតាមកពួកនោះរស់នៅប្រស្រ័យក្នុងព្រៃនឹងគេថារាមទេវតាមកពួកទៅឯមកពួកទៀតរស់នៅទៅតាមភូមិឋានប្រាសាទវិមានផ្ទះសាលាកុដិចាស់ចាស់ពីដើមគេថាជានាងផ្ទះអីនោះអញ្ចឹងខ្ញុំដែរលឺអាចានាងផ្ទះជានាងអីនេះមកក៏មិនដែរយល់ដែរពាក្យថាចានាងផ្ទះហ្នឹងវាកំណើតមកពីណាណាប៉ិនក៏ដឹងពីបំណងរបស់ចៃតាវិមុនគាត់សំដៅទៅលើទេវតាក្នុងផ្ទះអីចឹងទៅអាហ្នឹងទៅតាមពាក្យរបស់គាត់ឯនៅក្នុងគម្ពីរព្រះត្រៃបិដកព្រះអង្គធ្លាប់ពូលដល់ភូមិទេវតាអញ្ចឹងណាភូមិទេវតាហ្នឹងគឺសំដៅយកពួកអមនុស្សដែលនៅតាមផ្ទះនៅក្នុងសម័យពុទ្ធកាលលើករឿងតិចបងកញ្ចក់តូចមួយរឿងអាណាថាបណ្ឌិតកសិដ្ឋីគាត់ជាសិដ្ឋីដែលមានសេចក្តីជ្រះថ្លាក្នុងពុទ្ធសាសនាខ្លាំងហើយចំណាយទ្រព្យរបស់គាត់នឹងបម្រើប្រគេនចង្ហាន់គត់គង់ភិក្ខុសង្ឃយ៉ាងតិចណាស់ក៏500អង្គដែរក្នុងមួយថ្ងៃផ្ទះគាត់វាធំគាត់ប្រើគេឲ្យចាត់ចែងរៀបចំចង្ហាន់ប្រគេនលោកនឹងប្រមាណជា500ជាប្រចាំហើយអាធ្វើក្រៅផ្ទះនោះផ្សេងទៀតគេថានេះជាភ័ត្រធ្វើរាល់ថ្ងៃផ្ទះគាត់នោះដល់ពេលធ្វើរាល់ថ្ងៃទៅអានោះរឿងជាក់ស្ដែងគឺយើងចំណាយទ្រព្យរាល់ថ្ងៃវាអស់អញ្ចឹងគាត់នោះវាចិត្តតលាយផងព្រោះគាត់ជាសោតាបានអញ្ចឹងដល់ពេលអ្នកក្រអ្នកអីមកខ្ចីលុយគាត់អញ្ចឹងគាត់ធ្វើមិនដែរគិតឬមិនជីស្អីគាត់គិតថាបើខ្ចីថ្ងៃណាឲ្យឲ្យថ្ងៃណោះអាគេខ្ចីលុយនោះក៏មិនទាថ្ងៃសងថ្ងៃណាក៏បានអារឿងចំណាយលុយប្រគិនចង្ហាន់លោកនោះ500អង្គរាល់ថ្ងៃនោះក៏យូរផងទៅ
ដល់ពេលចង់ទៅហើយមកភាកទៀតទ្របរបស់គាត់គាត់ធ្វើឃ្លាំងទុកដល់ពេលដីអាប្រទេសឥណ្ឌានឹងវាអត់ស្មានស្មើទៅទឹកអាទឹកភ្លៀងហូរពីភ្នំវាខួងយកអាទ្របរបស់គាត់នឹងតម្លាក់ទៅកន្លែងអូនឹងអស់មកភាកទៀតបាត់ដល់ពេលបោកបញ្ចូលគ្នាទៅធ្វើឲ្យអាណាតបិតកសិទ្ធិនឹងក្រទៅហេតុផលវាអញ្ចឹងធ្លាក់ខ្លួនក្រប៉ុន្តែគាត់នៅតែប្រគេនខាងលោកទៅតាមសមត្ថភាពរបស់គាត់ដល់ពេលគាត់ក្រគាត់ទៅតាមក្រទៅពីដើមនៅឧទោថាមន់ស្ងោចនិយាយស្រួលស្ដាប់ណាស្រាប់ដល់ពេលធ្លាក់ខ្លួនក្រអាណាតបិតកសិទ្ធិនឹងប្រគេនតបាយចង់កអង្គវាបាក់បាក់វាមិនមែនចង់កសម្លាយយកអង្គអន់អន់វាក្រហើយហើយនឹងជ្រក់ទៅរបស់ក្រៀមរបស់អីអញ្ចឹងណាក៏នៅតែប្រគេនលោកទៅតែតាមតែលោកនៅតែទៅឆានផ្ទះគាត់នឹង500អង្គ500អង្គចាត់ទៅវិវត្តវត្តចេតពុនវាច្រើនដល់ពេលថ្ងៃមួយគាត់ក្រាបទូលព្រះព្រះអង្គមកស្វែងគុំគាត់ក៏ថាបបិទ្ធព្រះអង្គដល់ចម្រើនហើយទោះជាខ្ញុំក៏ណាធ្លាក់ខ្លួនក្រក៏ដោយបបិទ្ធព្រះសង្ឃដល់ចម្រើនហើយលោកម្ចាស់ទាំងឡាយយ៉ាងណាអនុគ្រោះខ្ញុំក៏ណាផងសូមឲ្យមកទទួលផលរាល់ថ្ងៃទៅមកទទួលទាំងហានរាល់ថ្ងៃទៅគិតអីកុំបដូរចិត្តអីដល់ពេលប្រសាមពុតហើយនឹងពិគោសង្ឃព្រះអង្គក៏ប្រាប់ថាមនាលសេដ្ឋីអារឿងបាយទឹកនំចំណីណានិយាយក្នុងនេះណាអាត្មាមិននិយាយចំពុទ្ធដីកាទេនិយាយក្នុងនេះហ្នឹងអារឿងបាយទឹកនំចំណីនេះណារឿងទ្រព្យសម្បត្តិហ្នឹងវាមិនជាសំខាន់ពេកទេសំខាន់រឿងផ្លូវចិត្តរបស់អ្នកប្រសិនបើបុគ្គលណាមានសេចក្តីជ្រះថ្លាហើយបានឲ្យនៅទានដល់សាមណព្រាមដោយសេចក្តីជ្រះថ្លាហ្នឹងណានិយាយភាសាស្រុកយើងស្រួលស្ដាប់ថាបើអ្នកហ្នឹងមានចិត្តចង់ឲ្យគេមែនហើយណាចិត្តចង់ឲ្យគេមិនមែនដោះដូរអីចិត្តអ្នកឯងចង់សង្គ្រោះគេហើយអារឿងរបស់ឲ្យហ្នឹងមិនជាសំខាន់ប្រមាណទេបុណ្យកុសលនៅតែមានទំហំធំធេងដដែលអញ្ចឹងណាកុសលក្នុងចិត្តនៅតែមានទំហំធំធេងដដែលព្រះអង្គក៏និយាយបញ្យលលើកទឹកចិត្តគាត់តិចតួចទៅគាត់ទៅមុនទៅបាត់និយាយអំពីទេវតាអាសត្វមួយប្រភេទអមនុស្សមួយប្រភេទហ្នឹងគាត់ហ្នឹងវាស្ថិតនៅកន្លែងខ្លោងទ្វារចេញចូលផ្ទះអាណាតបណ្ឌិតសេដ្ឋីអាផ្ទះគេបុរាណហ្នឹងវាមានដបងធំហើយវាមានខ្លោងទ្វារវាមានស៊ុមខ្ញុំដែរចូលវត្តខ្ញុំដែរឃើញខ្លោងទ្វារវត្តខ្លះវាមានដូចរបៀបដូចដបូលវាលើហើយអាពួកអមនុស្សវានៅត្រង់នោះដល់វានៅត្រង់នោះប្រពុតចេញចូលរាល់ថ្ងៃគាត់ធុញទេវតាហ្នឹងបងចេញចូលវាត្រូវចុះនៅលើបង្កើតនោះក្រែងចិត្តក្រែងអីទៅចុះមកក្រោមមកដល់វាពុតទៅបាត់ឡើងទៅវិញទៅគាត់មិនដែរហ៊ានមាត់ហ៊ានថាស្ដីអីទេដល់ទៅពេលអាណាតបិណ្ឌកសិទ្ធិធ្លាក់ខ្លួនក្រក៏ចាប់ផ្ដើមនឹកឃើញថាទៅញុះញង់សិទ្ធិហ្នឹងកុំឲ្យគ្រប់ចិត្តនឹងពុតអីទៀតព្រោះឯងក្រដោយសារព្រះហ្នឹងឲ្យស្អប់ទៅលែងរវល់ទៅគាត់បានអាការគិតឃើញថាមនុស្សតកណាក្តីក្រធ្លាក់មកលើខ្លួនហ្នឹងគឺគិតខ្លួនជាខ្លាំងហើយបើសិនជាអញនិយាយពីយល់ហ្នឹងអាចនឹងទៅរួចគាត់ក៏លោបលោបទេវតាហ្នឹងណាស្ងាត់ស្ងាត់ទៅយកជ្រៅទៅជួបអាណាតបិណ្ឌកសិទ្ធិហើយសេដ្ឋីគាត់វាឆ្ងល់ដែរដូចតែយើងអញ្ចឹងគាត់ឃើញគាត់វាឆ្ងល់ថាឯងណាគេភ្លឺភ្លឺនេះថាខ្ញុំទេវតានៅខ្លោងទ្វារមុខហើយខ្ញុំមានកាអីគាត់ក៏គ្មានផ្លែអីគាត់ថាមានកាអីគាត់ថាខ្ញុំមានរឿងចង់និយាយខ្លះបើសេដ្ឋីបើកចិត្តស្ដាប់ខ្ញុំប្រាប់ហើយនិយាយមកបើមានប្រយោជន៍ដល់ពេលចាប់ផ្ដើមនិយាយគាត់ថាឈប់រវល់ព្រះទៅមកវិញឯងធ្វើបន់ជាមួយព្រះហ្នឹងបានទីក្រធ្លាក់ខ្លួនអីអញ្ចឹងទៅសេដ្ឋីក៏ប្រាប់ថាអ្នកឯងជាបុគ្គលពាលទេល្ងងខ្លៅ
អត់យល់អំពីចិត្តយើងទេហើយមិនយល់អំពីគុណព្រះអីទេក៏បណ្ដឹងចេញថាគុំនៅកន្លែងយើងអីចូលចិត្តអីអញ្ចឹងឯនោះវាភ្ញាក់ខ្លួនហើយស្មារតីញុះញង់គេបានសម្រេចទីបំផុតទៅបែកឯងនេះវិញពុភ័យខ្លួនសុំទោសសេដ្ឋីនឹងសាថ្មីទៅរឿងហ្នឹងអាត្មាមិនមែននិយាយព្រោះភ្នែកបានឃើញផ្ទាល់ហើយទៅពាល់ត្រូវទេប៉ុន្តែរឿងរ៉ាវទាំងឡាយហ្នឹងប្រសាមពុតបងធ្លាប់ពោលដល់រឿងហ្នឹងមនុស្សទាំងឡាយសម័យមុនគេបានដឹងរឿងហេតុការណ៍ហ្នឹងគេទៅសេទុកឲ្យមានជាគតិដើម្បីពួកយើងមកដឹងណាដល់ពេលមកសពថ្ងៃហ្នឹងវាមានមូលហេតុរបស់វាបានជាពួកអមនុស្សវាបដិតនៈតណ្ដោមួយពួកមនុស្សយើងសពថ្ងៃហ្នឹងទៅអាត្មាគ្រាន់តែចង់លើកថានេះគេហៅថាប្រភេទពួកភូមិទេវតាវាមានអញ្ចឹងហើយប្រភេទទេវតាពួកទៀតគេហៅថាអាកាសទេវតាលំហអាកាសហ្នឹងហើយនឹងបបតៈទេវតាពួកទេវតានៅតាមភ្នំនៅតាមគូហាអញ្ចឹងណាចង់និយាយថាប្រភេទអមនុស្សមកពួកហ្នឹងវារស់នៅលើភពផែនដីយើងហ្នឹងវាជាសត្វខ្ញុំយល់ទេវាជាសត្វណាវាដូចតែយើងណាដូចត្រង់ណាដូចត្រង់ថាកើតហើយចាស់ឈឺស្លាប់រស់នៅនឹងមានស្រឡាញ់មានស្អប់មានចង់បានសុខមានស្អប់ទុកមានយល់ខុសយល់ត្រូវអតចរិតល្អអាក្រក់អីនិស័យចរិតទាំង6រាគៈចរិតទោសៈមោហៈពុទ្ធិចរិតវិតកៈចរិតអីថាញោមកំពុងតែអង្គុយមើលមិនទេវតាក្នុងចង់ញោមបើសិនបាជិះគិតគ្រាន់តែលើប៉ុណ្ណឹងអត់មានអីត្រូវពឹងរឿងទេវតាឯណាតទេប្រយបើទេវតាដូចតែអញអញដូចតែទេវតានេះគ្រាន់តែស្ដាប់អំពីអតចរិតអំពីការរស់នៅនោះដូចតែអញឯទៅពឹងស្អីគិតអារឿងយើងគ្រប់ទេវតានេះអើប្របីនេះទេយើងយល់ថាធ្វើអញ្ចឹងទៅបានសេរីសុខស្ដីនឹងប៉ិនកុំផ្ដេកខ្លួនបដួលខ្លួនទាំងស្រុងនឹងដេកចាំទេវតាអត់បានដូចខាត់មានយំខ្លះយើងនិយាយប្រាប់គាត់នឹងអស់ពីពោះបើបង្ហាញនឹងមិនដឹងជាមាន2មាន3ទេនិយាយអស់ហើយស្រួលស្ដាប់ប៉ុណ្្នឹងឯងគាត់មិនព្រមទទួលទេគាត់នៅតែប្រកែកការពីណាកុំទៅចូលជើងមួយគាត់ដោយសារវាជាប់អាជីពរកស៊ីឯងវាយកអានាមទេវតាហ្នឹងឲ្យពោសេរីសុខស្ដីហ្នឹងជាវាអាចារ្យអាចារ្យអញ្ចឹងគាត់ឲ្យបានប្រាក់ខែបានកម្រៃដោយការរកស៊ីផ្លូវនំទេបានចេះតែការពារទៅទាំងដែលខ្លួនគាត់ក៏គ្មានដែរបានបាយតុករួមកាទៀវអីកាហ្វេមកកែវអីអំពីទេវតាហ្នឹងមានដែរអញ្ចឹងប៉ុន្តែចេះតែការពារទៅព្រោះវាជាប់ដោយអាជីពហើយមិនដឹងថាម៉េចបើថាដោះមិនទាន់បានទេប៉ុន្តែយើងនេះកុំការពារយើងចេះតែធ្វើប្របីនេះទៅតែតាមប្រទេសយើងណាចូលឆ្នាំអីមានទេវតាអីថែរក្សាយើងអីយ៉ាងអាហ្នឹងគ្រាន់តែឮឮហើយទទួលដឹងទៅថាប្របីនេះវប្បធម៌យើងមិនអាចចោលបានព្រោះធ្វើតាមនេះសិនទៅប៉ុន្តែរឿងទេវតាឲ្យជាទីពឹងរបស់យើងអត់មានទេអញ្ចឹងអត់មានដែរឥឡូវអាត្មាបាននិយាយអំពីភូមិឋានរបស់ទេវតាដែលនៅក្នុងមនុស្សនិយាយបន្តិចទៀតនិយាយអំពីភព3ព្រះសម្ពុទ្ធបានឲ្យឈ្មោះកំណើតមនុស្សយើងនឹង1ដេរឆានឆ្កែឆ្មាជាដើមនឹង2ហើយនឹងនរៈ3អសុរកាយនោះ4ប្រេតនេះ5ហើយនឹងទេវតា6ជាន់6ឋានឲ្យឈ្មោះ11នោះថាកាមភពឥឡូវយើងបានឃើញគ្នាហើយរវាងដេរឆានហើយនឹងមនុស្សមែនទេយើងបានឃើញពីរហើយដេឆាននោះឆ្កែឆ្មាហើយដេឆានខ្ញុំយល់ហើយឯចំណែក6ឋានទៀតវាមានទេវតាមកពួកនេះឲ្យឈ្មោះថាយាមមាមកពួកទៀតឲ្យឈ្មោះថាតាវតឹង
មកពួកទៀតឲ្យឈ្មោះថាតុសិតមកពួកទៀតឲ្យឈ្មោះថានមានរតីមកពួកទៀតឲ្យឈ្មោះថាបរនមតបសវតីស្អីទៀតទេមួយទៀតផ្លេចឈ្មោះបាត់ហើយ6ហ្នឹងណាវាមានភពមានឋានសម្រាប់អាស្រ័យដោយតែយើងអញ្ចឹងញោមនៅលើពិភពលោកនេះណានៅលើនៅក្នុងនៅក្នុងចក្រវាលនេះមិនមែនមានតែផែនដីយើងទេវាមានទ្វីបផ្សេងផ្សេងទៀតដែលវាអណ្ដែតដែលវាស្ថិតនៅលើអាកាសដោយតែផែនដីយើងអញ្ចឹងកាលពីដើមឡើយយើងមានវិទ្យាសាស្ត្រស្រាវជ្រាវយើងថាផែនដីយើងនឹងវាមានតែមួយអញ្ចឹងទៅមានតែអញ្ញអញ្ចឹងណាផែនដីសប៉ែតដូចកាទេលអញ្ចឹងទៅព្រះយេស៊ូវគេថាដល់ពេលសប្ងៃគេមានយានអវកាសគេហោះថតកន្លងផែនដីថាផែនដីមានរាងមូលទេដូចបាល់អញ្ចឹងហើយក៏វាស្ថិតនៅលំហអាកាសអញ្ចឹងទៅវាមិនមែនមានតែយើងវាមានទាំងព្រះអាទិត្យព្រះច័ន្ទវាមានទាំងតារាពួកភពផ្សេងផ្សេងដែលគេរកបន្តបន្តហ្នឹងញោមគិតលេងលេងថាវាមានកំណើតមនុស្សទៅលើតភពផែនដីយើងហ្នឹងឬវាមានអាប្រភេទស្រៀងយើងនៅក្នុងភពផ្សេងទៀតទៅមិនរួចទេដែលមានកំណើតសត្វស្រៀងតែយើងអញ្ចឹងនៅក្នុងភពដតៃបើភពដតៃវាមានរាប់ពាន់រាប់លានហ្នឹងញោមមើលទៅលើអាកាសទៅវាមានស្អីខ្លះវាមិនមែនមានតែមនុស្សពួកយើងដែលនៅលើភពផែនដីហ្នឹងឯងវាមានសត្វដតៃដែលនៅក្នុងភពផ្សេងនិយាយយ៉ាងខ្លីប៉ុណ្ណឹងចុះថាកំណើតទេវតាអស់ហ្នឹងវាមាននៅក្នុងភពមួយហ្នឹងគេឲ្យឈ្មោះថាសិនេរុមេរុឈ្មោះវាមានច្រើនប្រភេទសិនេរុមេរុហ្នឹងណាពពួកអស់ហ្នឹងគេនៅក្នុងអាហ្នឹងនិយាយពីរឿងភពមឋានឥឡូវអាត្មានិយាយពីរឿងការចិញ្ចឹមជីវិតការចិញ្ចឹមជីវិតរបស់ពួកទេវតាទាំងឡាយណាវាអត់មានធ្វើស្រែធ្វើចំការអីលក់ដូរអីស៊ីចុកប៉ណ្ណាំងបច្ចេកដូចយើងទេកំណើតសត្វទាំងអស់នោះដោយអំណាចតួសង្ខារជាកុសលមានកម្លាំងខ្លាំងដល់ពេលអញ្ចឹងយើងអាចនិយាយបានថាឧបមាដូចកុមារពីរនាក់បើសិនបើយើងកើតមកចំកូនអ្នកក្រណាច្បាស់ណាស់ឲ្យតែដៃជើងរបស់យើងរឹងត្រូវប្រឹងធ្វើការងារតាំងពីតូចបើម៉ែឪកើតមកជាកសិករភួរស្រែកូននោះមុខជាកសិករឡើងថ្នោតមុខជារកស៊ីដុតដៃដុតជើងហើយបានអាចរស់គឺថាត្រូវពឹងខ្លួនឯងហ្មងឲ្យតែដឹងរឹងដៃរឹងជើងត្រូវពឹងខ្លួនឯងហ្មងប៉ុន្តែសម្រាប់កូនអ្នកដតីសម្រាប់កូនអ្នកមានដែលជាម៉ែឪគេមានវល់លៀនទុកស្រេចហ្នឹងអាចនិយាយបានថាគេកើតមកហ្នឹងគឺមិនចាំបាច់ធ្វើអ្វីហ្មងដេកស៊ីដៃសារលុយម៉ែឪហ្នឹងក៏រស់ដែរមួយជីវិតអញ្ចឹងណាវាមានភាពផ្សេងគ្នាអញ្ចឹងអាត្មាលើកឧបមាហ្នឹងហើយខ្ញុំបានយល់ថាកំណើតប្រភេទពួកយើងប្រភេទពួកយើងយើងនេះណាវាត្រូវមានការរកស៊ីធ្វើស្រែធ្វើចំការដើម្បីបានអាហារហ្នឹងចូលថាកបលឹងការអាហារពិសាព្រះអាហារជាបំនុបដំបាយដាក់ចូលទៅពីទៅជុះចេញហើយចំណាយសត្វមកពួកដែលបដិសន្ធិដោយកុសលដោយតួកុសលតួបុណ្យហ្នឹងវាខ្លាំងជាងយើងប្រភេទសត្វអស់ហ្នឹងមិនចាំបាច់ធ្វើស្រែធ្វើចំការទេគឺថាឧតោដែលកើតចេញអំពីកម្មនឹងបាយទឹកនំចំណីរបស់គេនឹងគឺមានសម្រាប់គេតែម្ដងអញ្ចឹងឧបមាដូចក្មេងតូចដែលកើតឡើងនៅលើចំម៉ែឪដែលមានដបូលផ្ទះធ្លុះអញ្ចឹងច្បាស់ណាស់គ្រួសារគាត់រស់នៅបានស៊ីតែមួយគ្រាទេតែដៃជើងរឹងត្រូវប្រាំងរកបានស៊ីតែចំណាយចំកូនគេអ្នកមានគេកើតមកថាសម្បត្តិគេនឹងមានស៊ីមកជាប់រហូតមកជីវិតនឹងសូម្បីតែមនុស្សក៏ផ្សេងគ្នាអញ្ចឹងកំណើតសត្វប្រភេទពួកខ្លះនឹងវាមានតួកសលមានកម្លាំងមកច្រើនដល់ពេលយើងឧតោគឺថាបាយទឹកនំចំណីអាហារស្អីស្អីស្អីរបស់សម្រាប់ប្រើប្រាស់ហ្នឹងណាត
ម្រូវរាងកាយហ្នឹងគេមានស្រេចស្រាប់ពួកគេរស់នៅបែបសុបាយនិយាយខ្លីបានគេឲ្យឈ្មោះថាសត្វប្រភេទហ្នឹងថាទេវតាទេវតាទេពតានេះភាសាបាលីតិវៈតិវៈក្នុងអត្ថាសុបាយភ្លើតភ្លើនពួកក្រុមសត្វដែលវាសុបាយជាងយើងដោយមិនណៃថារបស់របរគេមានស្រេចស្រាប់អីចឹងក៏គេឲ្យឈ្មោះក្រុមនោះថាជាទេវតាទៅអាហ្នឹងនិយាយអំពីការចិញ្ចឹមជីវិតអាត្មានិយាយត្រូវអំពីសត្វអស់ហ្នឹងតើវាមានអីដែលយើងគួរពឹងអញ្ចឹងបើមិនដល់វាមើលទៅគ្មានអីអស្ចារ្យផងដល់ពេលនិយាយអំពីអំពីការសុបាយអំពីចិត្តគំនិតរបស់ទេវតានៅក្នុងឋានតាវតឹងមានសួនមួយដែលគេចំណាំល្បីមានកន្លែងកំសាន្តរបស់គេមួយឧទាហរណ៍ថាដូចស្រុកយើងដូចមាត់ទន្លេអញ្ចឹងចុះគេមានកន្លែងកំសាន្តរបស់គេមួយហ្នឹងឲ្យតែទេវតាគេធុញថប់គេទៅលេងកន្លែងហ្នឹងឲ្យឈ្មោះថាណនតវ័នប្រភេទពួកទេវតាទាំងអស់ដែលគេអត់ផ្សក់ហ្នឹងគេតែងទៅក្នុងសួនហ្នឹងវាមានព្រៃឈើមានទឹកអីមានអីអញ្ចឹងណាគេសប្បាយជុំនេះកន្លែងហ្នឹងឲ្យតែអ្នកចូលទៅកន្លែងហ្នឹងចង់ចេញមកវិញឯងចំណែកពួកអ្នកគ្រប់គ្រងនៅក្នុងឋានទេវតាគេហៅប្រអិនអីហ្នឹងទេវរាជអីហ្នឹងគាត់ក៏ទៅកំសាន្តកន្លែងហ្នឹងដែរគាត់ពេលតែគាត់ទៅម្ដងម្ដងហ្នឹងគាត់មានយានជំនិះរបស់គាត់គាត់ជិះដំរីអេរ៉ាវ៉ាន់ដំរីអេរ៉ាវ៉ាន់ហ្នឹងទៅកំសាន្តកន្លែងហ្នឹងហើយក៏សប្បាយភ្លើតភ្លើនហ្នឹងទៅមើលគេមើលឯងអីចឹងទៅស្ដាប់តន្ត្រីប្រគំមានអ្នកនៅឆ្វេងនៅស្ដាមដូចតាពួកអ្នកមានស្រុកយើងគេទៅកំសាន្តក្នុងហាងចុះញោមគិតមើលដោយតែយើងអញ្ចឹងទៅពឹងស្អីគិតមើលភ្លើតលឿនស្ដាប់ចម្រៀងស្ដាប់តន្ត្រីសុបាយស៊ីចុកឯងដោយតែឯងអញ្ចឹងឯងទៅពឹងស្អីគិតមើលនឹងនិយាយអំពីចិត្តកំណត់របស់ទេភាពភ្លើតភ្លើនរបស់ទេវតាថាដោយតែយើងអញ្ចឹងគ្មានអីអស្ចារ្យទេវាដោយតែយើងចង់ដើរលេងអញ្ចឹងដោយតែគ្នានោះណាដល់ពេលនិយាយអំពីសតិបញ្ញាទេវតាមាន6ចរិតមានខ្លះសម្បូរដោយដំរេចទេវតាខ្លះហ្នឹងបើនិយាយទៅថាមួយថ្ងៃមួយថ្ងៃហ្នឹងគ្មានធ្វើអីក្រៅពីរឿងស្រឡាញ់គ្នានឹងទេខ្ញុំគាត់មើលមានខ້ອຍពីមនុស្សខ្លះទៅក៏សម្បូរដោយក្តីក្រោធមានតែរឿងច្នែនគេអញនឹងវាអន់អញវាអីណាទោសៈចរិតរាគៈចរិតវិតកៈចរិតខ្លះទៅច្រើនដោយការត្រេះរិះរឿងអត់ប្រយោជន៍សម្បូរដោយការគិតទ្វីទ្វាសអញ្ចឹងណាដល់ពេលមួយប្រភេទទៀតពុទ្ធិចរិតគឺដោយច្រើនឆ្លាតវៃអញ្ចឹងសម្បូរហេតុសម្បូរផលជាមនុស្សមានហេតុផលច្រើនអាហ្នឹងគួរអញ្ចឹងទៅខ្លះកោសធាចរិតជាមនុស្សដែលឆាប់អន្ទោលទៅក្នុងរឿងដែលខ្លួនឯងសប្បាយចាប់បញ្ញាប់ដាក់ចិត្តមនុស្សប្រភេទហ្នឹងគឺបញ្ញាប់ដាក់ចិត្តឲ្យតែឃើញទៅនងគឺវឹកទៅហ่ะបាទនិយាយអំពីចិត្តសន្តានរបស់ទេវតាដូចតែយើងអញ្ចឹងខ្ញុំគាត់មើលដូចតែគ្នាដល់ពេលដូចតែគ្នាខ្ញុំទៅពឹងអីមួយសត្វអស់ហ្នឹងដោយតែគ្នានេះស្រឡាញ់ខឹងស្អប់ច្នែនឈ្នាននេះមានល្ងងមានឆ្លាតមានពៀលមានខូចអញ្ចឹងទៅសម័យព្រះហ្នឹងមានអ្នកមានទេវតាដែលគ្រប់គ្រងទេវតាអញ្ចឹងដែរអញ្ចឹងណាមានទេវតាគ្រប់គ្រងទេវតាថ្មលើករឿងវងកញ្ចក់មួយខ្លីមានវិខមកនោះណាមានវិខមកក្រុមនោះពេលដែលព្រះសម្ពុទ្រត្រាស់ដឹងថ្មីថ្មីព្រះអង្គសម្ដែងពីព្រះអង្គបានចេះព្រះអង្គបានដឹងប្រើនៅអនាគតាំងសញ្ញារបស់ព្រះអង្គដឹងថាវិខប្រមាណជា7500អង្គក្នុងវត្តនេះពីមុនបានធ្វើបាបកម្មមកច្រើនណាស់ហើយពួកលោកទាំងអស់ហ្នឹងរស់មិនបានយូរទេມັນយោមិនឆាប់ប្រហែលជាមួយខែឬកន្លះខែទៀតហ្នឹងនឹងមានហេតុការធ្វើឲ្យពួកលោកទាំងអស់ហ្នឹងត្រូវស្លាប់ហើយព្រះអង្គមានក្តីអាណិតថា
បើបានជាបុសនៅក្នុងសំណាក់ធម៌វិន័យរបស់អញហើយណាມັນឲ្យស្លាប់ទៅទៅទាំងមិនទាន់បានសម្រាប់គុណធម៌ទេយ៉ាងហោចណាឲ្យមានកុសលក្នុងខ្លួនដើម្បីបានភពកំណើតល្អជាការតពូជដើម្បីជួបព្រះពុទ្ធអង្គក្រោយដល់ពេលអញ្ចឹងព្រះអង្គក៏សំដែងពីកម្មដ្ឋានព្រះអង្គនិយាយពីរឿងទោសនៃកាយឲ្យត្រូវនឹងចរិតពួកលោកនិយាយពីរឿងកាយនឹងស្អុយធ្វើមានរៀបរាប់តាំងពីសក់ស្បែកកញ្ចក់ធ្វើឲ្យពួកវិខោទាំងអស់ហ្នឹងចម្រើនដល់សុភកម្មដ្ឋានលឿនណាយក្នុងកាយទៅដល់ទៅវិញព្រះអង្គសំដែងអញ្ចឹងរួចហើយព្រះអង្គក៏ទៅបាត់និមន្តទៅព្រៃចូលទៅព្រៃប៉ាលេឡៃបាត់ទៅអត់និមន្តមកវត្តទេទៅសម្រាប់ឯនោះបាត់ខ្លួនហ្នឹងដល់ពេលមានខោមីក្រូម្នាក់មកខោមកក្រំលោកបច្ចាណារួចក្រៃទៅលោកកើតសັບកើតភាពនឿយណាយញុំដល់ពេលកើតភាពនឿយណាយខ្លះទៅវិជ្រុលសម្រាប់ខ្លួនឯងលោកធុញការរស់ដល់ពេលលោកធុញខ្លះរស់ខ្លះក៏សម្រាប់ខ្លួនឯងទៅខ្លះទេក៏ទៅដើររកគេឲ្យជួយសម្រាប់ខ្លួនឯងដល់ប៉ុណ្ណឹងវាដាក់ចិត្តទៅក្នុងរឿងពេកទៅធុញថប់ជីវិតដល់ពេលយ៉ាងក្នុងវត្តហ្នឹងមានគាត់ម្នាក់គាត់ហ្នឹងជាព្រាមឯងគាត់ហ្នឹងចេញចូលទៅវត្តគាត់នឹងខ្លាចបាបដែរតែដល់ពេលភិក្ខុពឹងពាក់ឲ្យជួយសម្លាប់ខ្លួនឲ្យជួយសម្លាប់លោកឲ្យយកកវត្តនឹងសម្លាប់លោកទៅអាកោលោកទៅលោកមិនសម្លាប់ខ្លួនឯងទេពួកលោកនឿយណាយនោះសម្លាប់យើងទៅយើងឲ្យបាតយើងឲ្យជីវរឯនោះវាលំមោក្នុងបាតជីវរឬថាពលោកពឹងផងក៏ជួយសម្លាប់លោកទៅដល់អាកោលោកទៅដល់ពេលគាត់សម្លាប់លោកបានមួយរយៈសັບតកើតភេបដៅទៅហាយថាអេគាត់ទៅចុះមួយទឹកណាកំពុងលៀងកវត្តរបស់គាត់នោះគាត់កើតភាពដៅក៏ហើយថាអញសម្លាប់លោកនេះសិលុបសោះតអ្នកមានសិលហើយជាមនុស្សល្អអញបាបកម្មណាបាបកម្មណាតាមើលគាត់ក្តៅក៏ហើយចង់យំស្រែកម្នាក់ឯងនៅមាត់ស្ទឹងនោះដល់ពេលប្រភេទពួកទេវតានេះអាប្រភេទអមនុស្សដែលអាត្មាមករៀបរាប់មិញនិយាយពីចិត្តសន្តានវិខូចអញ្ចឹងចង់ឲ្យគាត់នឹងបន្តការសម្លាប់លោកក៏បានទៅបង្ហាញខ្លួនចំដែងរិតឲ្យឃើញប្រាប់ថាអ្នកឯងនឹងបានបនជ្រើណាការជួយរំដោះពីខោដែលកំពុងតែនឿយណាយឲ្យផុតអំពីទុកគឺបានបនមហាសាលយើងជាអ្នកគ្រប់គ្រងធ្វើទៅល្អហើយឯងជាសັບបរោះហើយពយល់ចឹងខ្ញុំគិតហ្នឹងណាទេវតាដែលលោកយីលោកតាខ្លះដែលញោមខ្លះចំណាមកថាមានមែនហើយគួរពឹងណានងចង់សម្រាប់លោកញ៉ៃវិចិត្រសន្តាននោះគាត់មើលតាញោមទៅពឹងមនុស្សអញ្ចឹងមិនទៅពឹងសត្វប្រភេទអស់នោះមិនបើចិត្តអាក្រក់អាក្រៃជាងតែយើងផងទេយើងដំណើរមកនេះទោះរោគស៊ីកើតទុកប៉ុណ្ណាក៏ដោយសុខចិត្តដល់សុំទៀតហើយមិនទៅសម្លាប់គេទេព្រោះហេតុតែបាយទឹកអាចសម្លាប់គេបានហើយចំណាយទេវតាឯនោះមានស៊ីមានចុកគ្រប់គ្រាន់នឹកឃើញមែនទៅចង់សម្លាប់លោកហើយយើងនោះនេះទៅពឹងទេវតាគាត់មើលនេះស្មាននិយាយទៅរឿងអ្នកជឿហើយពឹងចឹងមែនទេអាអ្នកដែលគេមិនយល់ខុសទេស្មានថាទេមកចេះទាញខ្លួនមកចូលទាំងអស់ណាអានឹងរឿងដែលធ្លាប់មានមកនៅក្នុងព្រះវិន័យដែលប្រសាមពុតបានសម្ដែងនឹងនិយាយពីរឿងចិត្តសន្តានញោមបើនិយាយអំពីតំណាក់តំណងរវាងទេវតាជាមួយនឹងមនុស្សសម័យព្រះសម្ពុទ្ធគឺទេវតាញោមគេមានសាលារបស់គេមួយតែងតែប្រជុំគ្នាគេហៅថាធម្មសភាគឺកន្លែងប្រជុំគ្នាដូចអារបៀបយើងសពថ្ងៃប្រទេសយើងគេមានក្រសួងមួយគេហៅថាក្រសួងស្អីនេះសម្រាប់ស្មារតីឈ្មោះបាត់ទៅកន្លែងប្រជុំបណ្ឌិតគេពិភាក្សាអីហ្នឹងណាខ្ញុំពិភាក្សាពីរឿងប្រទេសជាតិត្រូវដោះស្រាយមិនខ្មិចអីចឹងណានៅទេវតាហ្នឹងគេមានកន្លែងពិភាក្សាបណ្ឌិតរបស់គេដែរគេមានការប្រជុំគ្នាគេនិយាយធរអាគេនិយាយពីមេរៀន
ដើម្បីបានជាប្រយោជន៍ដល់ពួកគេពេលណាដែលពួកគេមានក្តីសង្ស័យអញ្ចឹងណាគេតែងមកសួរប្រពុតខ្ញុំឲ្យតែមានកន្លែងណាក្តីសង្ស័យទេវតាហ្នឹងដែលជាអ្នកស្វះស្វែងក្នុងការចេះដឹងឲ្យទៅយប់ជ្រៅយប់ជ្រៅបន្តិចហ្នឹងពួកគាត់ចុះមកវត្តចេតពុនណានៅក្នុងប្រសូតអំពីវាត្រៃបិដកហ្នឹងឲ្យតែសំដែងពីរឿងប្រសូតសតន្តៈបិដកហ្នឹងព្រះអង្គសំដែងអេកាងសមយ៉ាងភគវាសាវត្ថយ៉ាងចេតវណ្ណេអនន្តបណ្ឌិកាសអារមេអតខោអញ្ញតរាទេវតាអញ្ចឹងណាគ្រានោះឯងមានទេវតាមករូបញាងវត្តចេតពុនឲ្យរុងរឿងចូលទៅរកប្រសាមពុទ្ធឲ្យបានក្រាបទូលថាតែអញ្ចឹងឲ្យតែគេមានក្តីឆ្ងល់អីហ្នឹងណាសង្ស័យហ្នឹងទៅរកព្រះហើយទៅសួរបើព្រះអង្គឲ្យខុសឲ្យត្រូវដូចរឿងមង្គលសូត្រអញ្ចឹងអារឿងដែលលោកចំណាំអសូរផ្ទះញោមថាម៉េចអាសេវណាចពាលានាងបណ្ឌិតានាញ់ចសេវណាពោជាចពោជនីយានាងនេះណាក្នុងន័យនោះទេវតាជាអ្នកសួរថាបើព្រះអង្គដល់ចម្រើនហើយតើអ្វីទៅដែលជាហេតុនាំឲ្យយើងបានសេរីសុខស្ដីព្រះអង្គក៏ប្រាប់ការមិនសេពគប់បុគ្គលពីលនេះមួយអាសេវណាចពាលានាងដកខ្លួនចេញពីពីលសិនដបងដៃដបងដៃដើម្បីឲ្យជ្រះស្រឡះនោះគឺកិច្ចចេញអំពីបុគ្គលពីលនោះសិនចេញពេចកិច្ចចេញពីមនុស្សខូចសិនបើមិនអញ្ចឹងទេណាតើណាឯងនៅជាមួយមនុស្សខូចហើយណាទទួលការរាប់អានទទួលការនិយាយស្ដីទិដ្ឋិពីមនុស្សខូចហើយទោះព្យាយាមកែខ្លួនប៉ុណ្ណាក៏ដោយមិនងាយទេអញ្ចឹងធ្វើខ្លួនយ៉ាងណាឲ្យឆ្ងាយពីមនុស្សខូចមិនមែនការរត់ចេញកិច្ចមិននិយាយរកទេគឺកុំគូទទួលយកទិដ្ឋិកុំសិក្សាកុំទទួលយកគំនិតអញ្ចឹងណាកុំចូលរួមការប្រព្រឹត្តដបងដាច់ដកខ្លួនចេញពីហ្នឹងទៅណាបើមិនអញ្ចឹងទេងាយរួចខ្លួនទេចន្ទ្រៃមកជីវិតបន្ទាប់ពីនឹងមកដកខ្លួនចេញពីបុគ្គលពីរកកន្លែងស្វាងបណ្ឌិតានាញ់ចសេវណ្ណាគប់រោបណ្ឌិតពោជាចពោចនីយានាងបន្ទាប់មកគំត្រោជំរុញលើកទឹកចិត្តដំកើងដល់បុគ្គលដែលជាបណ្ឌិតនឹងដល់បុគ្គលដែលគួរបូជានឹងមនុស្សណាដែលគួរត្រោគួរត្រោទៅប៉ណ្ណឹងណាជាហេតុនាំឲ្យមានសេរីសុខស្ដីដល់អ្នកឯងប៉ណ្ណវានៅមានទៀតអាត្មានិយាយតែ3សិនអាកន្លែងហ្នឹងខ្ញុំមិនមនុស្សយើងសួយណាអ្នកស្រុកឥណ្ឌានោះគ្មានបែរទៅនៅឃើញសួយអញ្ចឹងទេគាត់នោះទេវតាឯណោះដែលគេលឹងកងគេមិនសួរខ្ញុំគិតមើលទេវតាមិនដឹងខុសមិនដឹងត្រូវដែរហ្នឹងរកផ្លូវចេញឃើញដែរហ្នឹងដបងដៃនាំគ្នាជឿតាមគ្នាដែរថាមង្គលហ្នឹងកើតចេញពីការឃើញកាលណាយើងឃើញរបស់ណាល្អល្អស្អាតស្អាតទៀតទៅអាហ្នឹងហើយមង្គលមកក្រុមទៀតគេថាម៉េចគេថាអេមង្គលហ្នឹងសេរីសុខស្ដីកើតចេញពីការលើតើព្រឹកឡើងទៅបានលើចម្រៀងឬតន្ត្រីលើគេនិយាយគ្នាអីសុខស្ដីអីចឹងណាកើតមង្គលហើយមកក្រុមទៀតគេថាអត់ទេតើតាតាកតងការភ្លក់ហិតស៊ីក្រេបជក់របស់ឆ្ងាញ់ហ្នឹងទៅពណ៌ត្រូវអែលចាប់អីហ្នឹងគេថាហ្នឹងមិនបានមង្គលទេវតានោះនេះជឿតាមមនុស្សសម័យមុនផ្អើលទឹកផ្អើលដីបែងចែកជាពួកជាក្រុមទៅតាមមនុស្សខ្ញុំគិតមើលទេវតាល្ងងចុងគាត់ហើយយើងសូមឲ្យទេវតាជួយអាត្មាចេះគិតថាញោមាទេវតាសម័យមុនមនុស្សនាំគ្នាបង្កើតមង្គលចិច្ចគ្នាថាមិនទៅមង្គលមិនមែនមង្គលមកក្រុមក៏ប្រកាន់រៀងខ្លួនទៅដល់ពេលទេវតានោះនាំគ្នាតាមថាអឺគាត់និយាយត្រូវឲ្យពួកយើងមង្គលកើតចេញពីការលឺអាណាល្អដល់តន្ត្រីចម្រៀងសំឡេងអីយ៉ាងទៅណាឬសັດយំព្រោះអីយ៉ាងទៅដល់ពេលមកក្រុមទៀតគេថាការចេញពីការពលត្រូវភ្លក់ការចេញពីការឃើញទេវតានោះនេះជឿតាមដល់តែបកាយវែងញេគ្នាមិនដាច់ក្នុងធម្មសភានឹងទៅប្រើទេវបុត្រនឹងឲ្យចូលមកសួរព្រះរឿងដែលថ្មរើរមកទាំងមហាហ្នឹងញោមគង្កត់រឿងទេវតាខ្លាំងពេកគ្រាន់តែចាប់យកកតិថាពួកគេក៏មានភាពល្ងង់និងមានភាពឆ្លាតអត់មានទីពឹងដែរសម័យព្រះកើតឡើងទៅរកទីពឹងពីព្រះ
ហើយពួកយើងទៅពឹងទេវតាមិនគិតមើលព្រះនៅជាងោងោគឺព្រះអង្គព្រះនិព្វានទៅក៏នៅមេរៀនរបស់ព្រះដែរហើយទេវតាពឹងអានឹងដែរហើយយើងក៏ត្រូវពឹងអានឹងដែរសិក្សាពីមេរៀនរបស់ព្រះមិនចេះតែនាំគ្នានឹងទៅពឹងទេវតាជួយពឹងស្អីបើគ្នាលងងដែរនេះតំណាក់តំណងរវាងទេវតានិងមនុស្សសម័យមុនគឺយ៉ាងមកចុះមកសួរធម៌ជួនកាលមកសួរវិខុសួរភាសារិបុត្រសួរប្រមុខកលៀនជួនកាលភាសារិបុត្រប្រមុខកលៀនលោកជាមនុស្សមានរិទ្ធលោកទៅកាន់ទីនោះហើយលោកទៅសួរពីនែឯងពីមុនធ្វើអីបានកំណើតមកល្អអញ្ចឹងខ្ញុំកណាធ្វើបន់ធ្វើកសលជួយគេចែកម្លែកអីចឹងហើយលោកក៏យកមកប្រាប់ពួកអ្នកផ្សេងទៀតថាកំណើតបែបហ្នឹងដែលបានមកដោយណៃការធ្វើបន់កសលការចែកម្លែកទៀនអញ្ចឹងទៅអ្នកខ្លះក៏រសាសិលអញ្ចឹងទៅតំណាក់តំណងរបស់គេគឺអញ្ចឹងគេមិនដែលលើកដៃសាពះសុំទេវតាអីទេវិខុសងសម័យមុនមិនដែលលើកសាពះសុំទេវតាអីទេសម្ងៃនេះលោកសុំទេវតាហ្នឹងលោកបួសឲ្យពឹងទេវតាបាយសៃបាយអីណារបស់លោករៀបនឹងកពុះណាកពុះណីយូយូទៅពាក់ជាពរព្រះមេរៀនរបស់ព្រះនៅតែចាស់តចំពពុទ្ធនេះអស្ចារ្យប៉ុណ្ណាប៉ុណ្ណីមើលទៅពឹងអាទេវតាកម្រុជួនកាលទៅទេវតានឹងល្ងងខ្លៅបពឹងព្រះដែរហ្នឹងខ្ញុំគិតមើលទេវតានោះល្ងងភិក្សាគ្នាមិនចេញអារឿងប៉ុណ្ណោះប៉ុណ្ណោះហ្នឹងសង្ឃាមនុស្សគិតបានឯងគិតមិនចេញនាំគ្នាមកសួរព្រះថាម៉េចទៅធ្វើអីទៅមានសេរីម៉េចទៅមិនមានសេរីឯងជាលោកឯនេះមិនរៀនធម៌ព្រះនាំគ្នាទៅសាពះទេវតាពឹងទៅវិញនឹងល្ងងអញ្ចឹងណាអ្នកស្រុកនេះក៏សពះទៅជាពិសេសចាស់ចាស់ពួកសើក្មេងក្មេងសពថ្ងៃហ្នឹងគេមិនសូវជឿទេវតាទេមិនមែនមកពីគេយល់ដឹងហើយមកពីគេលវរស៊ីមិនសិនតែនេះសពះទេវតាដូចគ្នាហ្នឹងអឺជាស្រ័យខ្ញុំអាត្មាទៅបើកចង្ហាតិចវាស្អុះពេក